បាទបងប្អូនអរគ្នាម៉ូតូคลิกនេះគឺរួចរាល់ហើយបងប្អូនបាទកាលពីថ្ងៃមុនគឺយើងតម្លើងមករួចរាល់ហើយរឿងរៀបចំជាមួយនឹងម៉ាស៊ីនបាទនៅគុំជាមួយនឹងអត់ជេនរួចរាល់ហើយបាទយើងដាក់ជាមួយនឹងតួម៉ូតូរបស់យើងបាទឥឡូវក៏ចាប់ផ្ដើមចូលដល់ខាងខ្សែភ្លើងម្ដងខាងខ្សែភ្លើងហ្នឹងគឺមានបញ្ហាគឺដាច់កន្លែងខ្សែភ្លើងគឺខាងលបឿនបាទខាងក្រោយបងប្អូនទាំងអស់គ្នាបាទហើយបន្ទាប់ពីយើងរួចរាល់ហើយយើងតស្អាតរុំស្អាតរូបស្រួលបួលហើយយើងចាប់ផ្ដើមដាក់រៀបបង្គំចូលទៅវិញបងប្អូនទាំងអស់គ្នាបាទឥឡូវចាប់ផ្ដើមរៀបចំជាមួយនឹងដូចខ្សែភ្លើងបាទដល់ដាក់ចូលជាមួយនឹងសនំទូរ៉ាបាទចាប់ដើមអញ្ចឹងឆ្លៀតពេលនេះយើងនិយាយអំពីការជាមួយនឹងផ្លិតបូមបាទផ្លិតបូមទឹកហ្មងអ្នកគ្នាបាទផ្លិតបូមទឹកបាទកាលពីវគ្គមុនគឺយើងនិយាយដល់ត្រឹមហ្នឹងឥឡូវបន្តទៅទៀតទៅបងប្អូនបាទអញ្ចឹងគឺបញ្ហាកន្លែងនេះគឺបញ្ហាគឺជ្រាបទឹកបងប្អូនអ្នកគ្នាបាទតាមនៅស៊ីម៉ាំងម៉ូតូបាទកាលណាបើយើងដាក់ជាមួយនឹងហ្វឺតខ្លែងផ្លិតបូមទឹកគឺដាក់បានល្អទេមិនដាល់ឲ្យម៉ូតូហ្នឹងគឺបាទជ្រាបទឹកហើយបាទពេលបញ្ឆេះទៅគឺព្រោះទឹកបាទសាមតិចចេញតាមហើយស៊ីម៉ាំងបងប្អូនអ្នកគ្នាបាទកន្លែងចំណុចត្រង់ហ្នឹងគឺយើងត្រូវចំណាំបងប្អូនអ្នកគ្នាមិនមែនការបន្ទប់បញ្ឆេះម៉ូតូហ្នឹងគឺឆេះបានស្អាតអីទេបាទអត់ទេបងប្អូនកន្លែងនេះបាទបងប្អូនបាទខ្លាចថាបន្ទប់អីគេបន្ទប់ម៉ូតូបាទបន្ទប់បញ្ឆេះម៉ូតូឆេះបានស្អាតហើយបានសល់សំណើមបាទទឹកដាក់នឹងស៊ីម៉ាំងគឺជ្រាបមកបាទសើមនឹងស៊ីម៉ាំងតិចបងប្អូនអរគ្នាបាទកន្លែងហ្នឹងគឺយល់ច្រឡំបងប្អូនអរគ្នាបាទកាលណាតែមានទឹកមកតាមស៊ីម៉ាំងហើយបាទជ្រាបមកតិចហើយបណ្ដាលឲ្យម៉ូតូហ្នឹងនឹងតែខ្វះទឹកឯងបងប្អូនអរគ្នាបណ្ដាលឲ្យម៉ូតូហ្នឹងគឺបើយើងអត់បានឆែកមើលទេគឺនឹងគូពេហើយបងប្អូនអរគ្នាដោយសារខ្វះទឹកបាទគឺខាស់ទឹកបងប្អូនអរគ្នាបាទមូលហេតុអីមូលហេតុដោយសារផ្លិតបូមទឹកបាទអញ្ចឹងផ្លិតបូមទឹកបើសិនជាយើងដាក់បានត្រឹមត្រូវទេគឺបណ្ដាលឲ្យនឹងជ្រាបទឹកហើយបាទពេលយើងបញ្ឆេះម៉ាស៊ីនទៅគឺនឹងហើយក្រោមស៊ីម៉ាំងហ្នឹងគឺជ្រាបទឹកមកហើយបងប្អូនគ្នាបាទគឺព្រោះទឹកចេញមកសាយតិចបើយើងអត់ចាប់អារម្មណ៍មិនដឹងទេបាទតើយើងចាប់អារម្មណ៍អើតមើលផ្ទៀងមើលឲ្យមើលទៀតគឺសាច់មកតិចបាទអាហ្នឹងឯងគឺបណ្ដាលមកពីហ្វឺតបាទផ្លិតបូមទឹកបាទមិនមែនបញ្ហាបន្ទប់បញ្ឆេះម៉ូតូឆេះបានស្អាតអីទេអត់ទេបងប្អូនអ្នកគ្នាបាទយល់បែបនេះគឺខុសហើយបងប្អូនបែបនេះគឺខុសហើយបណ្ដាលឲ្យម៉ូតូបងប្អូនគឺនឹងគប់ពេហើយបាទកាលណាខ្វះទឹកគប់ពេហើយបញ្ហាមួយទៀតហ្នឹងគឺបញ្ហាក្លាប់ពេបាទបើសិនជាក្លាប់ពេទឹកគឺអត់ធ្វើចលនាបាទក៏បណ្ដាលឲ្យម៉ូតូហ្នឹងគឺគប់ពេផងដែរបាទហើយបញ្ហាមួយទៀតគឺបញ្ហាជ្រាបទឹកបាទចូលជាមួយនឹងប្រេងផ្សិនគឺបញ្ហាជាមួយនឹងរងបាទកាលណាជាមួយនឹងរងកន្លះបាទជាមួយនឹងកន្លះយើងឬក៏សមីស្អាតតែកន្លែងហ្នឹងក៏បណ្ដាលឲ្យជ្រាបទឹកចូលជាមួយនៅក្នុងប្រេងផ្សិនផងដែរបងប្អូនបាទអញ្ចឹងឲ្យយល់ច្បាស់អាកន្លែងត្រង់ហ្នឹងបងប្អូនគ្នាបាទមិនមែនបន្ទប់វិឆេះម៉ូតូឆេះបានស្អាតបណ្ដាលឲ្យម៉ូតូហ្នឹងមានសំណើមតិចឆេះបានស្អាតអត់ទេ no ហើយនឹងខុសហើយឥឡូវចាប់ផ្ដើមដាក់ជាមួយសពុកអ៊ែវិញទៅបាទកាលពីដើមវគ្គមុនគឺសពុកអ៊ែហ្នឹងគឺបងប្អូនឃើញហើយគឺស្នាមដីជាប់ជាមួយនឹងប្រេងជាប់នៅក្តាំងបងប្អូនបាទឥឡូវយើងលាងស្អាតឃើញបងប្អូនយើងមិនបាច់ចំណាយទិញជាមួយនឹងសពុកអ៊ែថ្មីទេមុននឹងចំណាយគឺយើងត្រូវត្រួតពិនិត្យមើលផងដែរបងប្អូនបាទតលាងតស្អាតចេញញ៉ាញ់ដាក់ចូលទៅវិញអញ្ចឹងបងប្អូនឃើញបងប្អូនបាទប៉ុណ្ណឹងគឺអាចសេវថវិកាបងប្អូនសោះខ្លះហើយបាទឥឡូវជាមួយស្បែកទាំងអស់គ្នាបាទខាងស្បែកយកឃើញបងប្អូនបាទឃើញខាងកតិចទូលីអត់បាទអញ្ចឹងពួកម៉ូតូអូតូគឺយើងត្រូវឧស្សាហ៍បាទដោះមកសម្អាតនឹងលាងបាទកាលណាយើងបានសម្អាតលាងទេដោយសារកតិចស្បែកនេះជាទៅងាងម៉ាស៊ីនដែរបងប្អូនបាទរៀងងាងញើខាងក្រោយបងប្អូនអរគ្នាបាទហើយខាងពូលីខាងនេះក៏ខាងពេដាងក៏ខូចដែរបងប្អូនបាទខាងពេដាងយើងត្រូវដូរពេដាងហើយធ្វើបកគាត់នៅប្រើការបាននេះអញ្ចឹងយើងត្រូវការដោះសម្អាតលាងឲ្យស្អាតទាំងអស់បងប្អូនបាទខាងប្លុកហ្នឹងខាងហ្នឹងគឺស្អាតតែខូចតែខ្សែពៀនបាទខ្សែពៀននេះគឺប្រែអស់ហើយអញ្ចឹងយើងត្រូវការផ្លាស់ប្ដូរជាមួយខ្សែពៀនថ្មីបាទហើយខ្សែពៀនក៏ដាក់ខ្សែពៀនស៊ីនមកដែរអត់មានដាក់ខ្សែពៀនលូទេបងប្អូនបាទឥឡូវចាប់ដើមដាក់រៀបបង្គំចូលទៅបាទដោយសារខាងប្លុកខាងនេះគឺយើងលាងស្អាតអស់ហើយបងប្អូនគ្នាបាទគឺលាងស្អាតមែនតើបាទឥឡូវចឹងដើមដាក់បង្គំចូលទៅវិញហើយចំណុចត្រង់នេះក៏បងប្អូនគ្នាបាទគឺយើងមិនបានសម្គាល់ពួងសម្គាល់តង់អីទេអត់ទេបាទយើងគ្រាន់តែដោះមករបៀបយើងដោះមកបើសិនជាក្រុមហ៊ុនគេដាក់យ៉ាងណាគឺយើងដាក់ត្រូវតាមស្តង់ដារគេវិញមកបងប្អូនមកគ្នាគ្រាន់តែដាក់ត្រូវពួងមើលទៅយើងវាល្អតែប៉ុណ្្នឹងហើយបងប្អូនមកគ្នាបាទរឿងកម្លាំងខ្ញុំមិនដឹងទេបងប្អូនមកយើងបានសារដែរបាទប៉ុន្តែតាក្រុមហ៊ុនគេដាក់មកមិនយើងមើលតាមស្នាមគេទៅបាទតាមកនោះគេទៅតាមនឹងគឺវាត្រូវហើយបងប្អូនមកគ្នាបាទសម្ដីខ្ញុំមើលឃើញវីដេអូគេមួយដែរបាទវីដេអូចិត្តខាងកន្លែងតង់កន្លែងហ្នឹងគេអត់និយាយទេបងប្អូនបាទគេដាក់យកបាទគឺគេមានចំណុចពងជាមួយស្នាមមួយបាទដាក់យកយើងកន្លែងតែច្បុកច្បាគ្នានិយាយរឿងពងរឿងតង់បាទអញ្ចឹង
បងប្អូនខាងតងខាងពួងដាច់lạiចាខ្ញុំអត់ដឹងទេបងប្អូនបាទដឹងតែរៀបយកទៅមិនឲ្យស្ងាត់បាទឲ្យអតិថិជនបាទជិះទៅគឺល្អអាម៉ូទៅ smooth ទៅប៉ុណ្ណឹងបានបើកាលណាអត់ smooth ល្អទេយើងធ្វើអតិថិជនទៀតទៅបាទបញ្ហាដោះស្រាយដំណោះស្រាយបាទចរចាគ្នាបាននិយាយគ្នាបានបងប្អូនបាទឥឡូវចាប់ដើមគ្រប់ជាមួយគ្រប់កាទៀបរបស់យើងទៅក្រឹបបាទចូលទៅវិញទៅរួចរាល់ហើយមានអីទេបងប្អូនមកខាងប្លុកខាងខ្សែពីងហើយយើងរៀបព្រួយស្រួលបួស្អាតឲ្យសេរីគាត់មកអេមដល់ហើយបងប្អូនមកគ្នាបាទកន្លែងតែនិយាយរឿងពួងកន្លែងទៅអីហ្នឹងភ្លេចដាក់ខ្យៅឥឡូវហើយបងបាទហើយចាប់ដើមរៀបបន្តទៅទៀតណាបាទឥឡូវចិត្តរួចជិះរាល់ហើយបងប្អូនម៉ូតូคลิก 125cc បាទដែលមានបញ្ហាអាការៈគឺខ្វះប្រេងម៉ាស៊ីនបាទខ្វះប្រេងម៉ាស៊ីនហើយលន់បងប្អូនបាទលន់ខាងប្លុកខាងខ្សែពីនបាទឥឡូវយើងចាប់ផ្ដើមធ្វើរួចរាល់ហើយបាទយើងចាប់ផ្ដើមដូរជាមួយនឹងយេនជាមួយនឹងពីដាងជាមួយនឹងមីស្តុងជាមួយនឹងស្ប៉ាប់ប្លតមកកំ plei ផងដែរបងប្អូនបាទឥឡូវចាប់ផ្ដើមបង្គំចូលទៅវិញហើយបាទហើយខាងតាប់ឡូរបស់គាត់ក៏ដូចគ្នាដែរបងប្អូនបាទខាងភ្លើងតាប់ឡូបាទគឺខូចហើយបងប្អូនរបស់គ្នាបាទគឺយើងបើកសោគឺអត់មានចេញទេទាំងអស់បាទល្ងិតចឹងបាទឥឡូវយើងបានដូរជាមួយនឹង Philips Tablo បាទគឺធ្វើរួចរាល់ហើយចាក់ដាក់បង្គំចូលទៅវិញបាទគឺខូចហើយបាទមានអីទៀតបងប្អូនបាទអញ្ចឹងម្ចាស់គាត់ថាបងជួយពិនិត្យមើលកន្លែងភ្លើងតាប់ឡូផងពេលយើងបាក់សោគឺអត់មានអីឃើញអីទេបាទឥឡូវក៏ធ្វើតាមតាណារបស់គាត់បាទហើយកលឹះនេះផងដែរបងប្អូននេះកលឹះនេះប្រយ័ត្នមែនតើបងប្អូនបាទកាលណាបើយើងដោះមកគឺអត់មានបច្ចេកទេសឬក៏តិចនិចបាទនឹងអាចនឹងបាក់កលឹះហើយបងប្អូនបាទពុបហេតុពុបមកម៉ូតូអូតូនេះគឺប្រើកលឹះច្រើនបាទបើដោះមកគឺប្រុងប្រយ័ត្នទេមិនដល់ឲ្យម៉ូតូហ្នឹងគឺមានបញ្ហាបងប្អូនគ្នាបាទអញ្ចឹងអាកន្លែងភ្លើងកុងទ័ររបស់គាត់គឺយើងធ្វើរួចរាល់ហើយបងប្អូនបាទចាំមើលយើងដាក់បញ្ចូលក្បាំងនេះសិនបាទឥឡូវគេរួចរាល់ហើយឃើញបងប្អូនគ្នាបាទដាក់ទឹកសាប៊ូតិចទៅគោះប្រឹបចប់បាត់ហើយឃើញបងអេមបាត់ហើយប៉ុណ្្នឹងឃើញបងប្អូនចប់ហើយប៉ុណ្្នឹងបាទហើយជាមួយយើងមើលកន្លែងលើភ្លើងតាប់ឡូរបស់គាត់បាទឥឡូវយើងធ្វើរួចរាល់ហើយឃើញបងប្អូនបាទបើកសោបាច់ឃើញបងប្អូនដំណើរការធម្មតាហើយគឺយើងចាប់ផ្ដើមសេរីនៅម៉ោងរបស់គាត់បាទចាប់ផ្ដើមលុបជាមួយនឹងអឆេងផងដែរបងប្អូនបាទហើយយើងសេរីម៉ោងរបស់គាត់សិនបាទសេរីរួចរាល់ស្រួលបួលហើយចាប់ផ្ដើមជាមួយនឹងលុបជាមួយនឹងអឆេងបាទលុបអឆេងមាននេះបាទទេបងប្អូនបាទគ្រាន់តែយើងបិទសោហើយបាទស្គត់ជាមួយនឹងកុងតាក់ទៅចុកមកសវក់ទៅគឺលុបលុបដែរឯងបងប្អូនបាទឥឡូវយើងសេរីម៉ោងសិនបាទសេរីម៉ោងស្រូវសិនបងប្អូនបាទចាប់ដើមសេរីអញ្ចឹងចុចសេរីត្រូវម៉ោងហើយបានយើង select យកបាទឥឡូវយើងរួចរាល់ហើយបងប្អូនបាទរួចរាល់ហើយប៉ុណ្្នឹងហើយយើងបិទសោក៏បានប៉ុណ្្នឹងចប់ហើយបាទឥឡូវចាប់ដើមលុបជាមួយនឹងអឆេងម្ដងតើគេធ្វើយ៉ាងម៉េចបងប្អូនលុបអឆេងដើម្បីលុបអឆេងគឺយើងចុចនេះមួយឃើញបងប្អូនបាទបិទសោហើយបើកវិញនេះសញ្ញាអឆេងគឺលុបបាទរួចរាល់ហើយប៉ុណ្្នឹងបងប្អូនអ្នកគ្នាឃើញទេបងប្អូនបាទប៉ុណ្ណឹងគឺរួចរាល់ហើយម៉ូតូយើងគឺរួចស្រេចហើយប៉ុណ្ណេះគឺនឹងតលុយហើយបងប្អូនលុយលឺសលេងផ្សេងទៅលុយបាទឥឡូវបន្ទាប់ពីនឹងរួចរាល់ហើយគឺយើងចាប់ផ្ដើមធ្វើពេលទំនេរធ្វើឧបករណ៍តម្លើងម៉ាស៊ីនយើងតិចបាទតម្លើងម៉ាស៊ីនសម្រាប់យើងរៀបម៉ាស៊ីនពួកប្រសង់ពួកអូតូបាទគឺអូតូនៅវគ្គក្រោយយើងតម្លើងពួកអូតូហើយបងប្អូនបាទដោយសារឧបករណ៍សម្រាប់រៀបម៉ាស៊ីនយើងនេះពួកអសង្ឃសេរីចាស់ហើយពួកនិយាយទៅពួកចកលេខគឺរៀបបានទាំងអស់បាទអញ្ចឹងជាងរុនធ្វើមកគឺស្រួលបាទស្រួលរៀបខ្លួនឯងបងប្អូនអ្នកគ្នាបាទយើងមិនបាច់ចាំប្រើកណ្ដោលឈើទៀតទេបាទយើងប្រើតែអញ្ចឹងទៅគឺយើងប្រវល់យកតាមបាទយើងពីយើងទៅខាងណាខាងនេះក៏បានដែរយើងរៀបមកស្រេចនៅនឹងហើយបានយើងយកដាក់ជាមួយនឹងតួម៉ូតូបាទអញ្ចឹងគឺងាយស្រួលយ៉ាងដែរបងប្អូនបាទថ្នាំគឺយើងធ្វើមកស្អាតឃើញបងប្អូនថ្នាំសាច់ថ្នាំក្រាស់ហើយបងប្អូនឃើញបាទខ្យល់លីថ្នាំគឺខ្លាំងមែនតើបងប្អូនរបស់គ្នាដាក់រឹងក្រាស់ខ្មឹកបាទចាំងហ្មងបងប្អូនរបស់គ្នាបាទហើយក៏បានធ្វើជូនបងជាងយើងមួយចំនួនផងដែរបាទដោយសារគាត់ចង់បានប្រើប្រាស់បាទអញ្ចឹងក៏យើងធ្វើជូនគាត់ផងដែរបងប្អូនបាទចំណែកថ្នាំគឺយើងមិនប្រើថ្នាំធម្មតាទេប្រើថ្នាំល្អបាទគឺបានជាប់បានយូរបងប្អូនរបស់គ្នាបាទមើលទឹកថ្នាំក៏ដឹងហើយបងប្អូនបាទហើយផ្សារគឺយើងផ្សារស្អាតផងដែរមិនផ្សារលុំទេបាទហើយចំណែកដែកហ្នឹងក៏យើងត្រូវដែកក្រាស់ដែរបងប្អូនបាទមិនបាច់យកដែកទុនបាទយើងមកធ្វើអត់ទេបងប្អូនបាទដោយសារម៉ូតូពេលយើងមកគុំរួចរាល់ទាំងអស់គឺធ្ងន់ណាបងប្អូនធ្ងន់បាទអញ្ចឹងគឺឧបករណ៍ប្រើប្រាស់នេះគឺយើងធ្វើរួចគឺយើងធ្វើតេស្តបាទខ្ញុំយកឡើងចន់បងប្អូនខ្ញុំឡើងចន់បងប្អូនឡើងចន់ទាំងមុនប្រហែលជា80គីឡូដែរបងប្អូនបាទគឺអត់អីបងប្អូនបាទគឺធានាបាទគុណភាពគឺថារឹងមាំល្អណាស់បងប្អូនបាទឥឡូវរួចរាល់ហើយនេះឃើញបាត់ចាំងហ្នឹងបងស្អាតមែនតើបងប្អូនបាទគឺងាយស្រួលគឺយើងមានកលឹះបាទមានងាំរបស់យើងដែរនេះរួចរាល់ហើយបាទឥឡូវយើងចាប់ផ្ដើមហាលថ្នាំអីរួចរាល់ស្ងួតស្រួលបោះហើយចាប់ផ្ដើមបាទ
យើងរៀបចំបាទជូនជាមួយរៀបចំជូនឲ្យបងជាងយើងនៅដែលនៅតាមបណ្ដាខេត្តបងប្អូនបាទងាយស្រួលមែនតើឧបករណ៍នេះបងប្អូនបាទគឺខ្ញុំប្រើរៀបមិនសិនគឺខ្ញុំប្រើតែចេះដែរប៉ុន្តែមុនគឺខ្ញុំប្រើកណលឈើសារ៉ាប់ព្រៀបដែរប៉ុន្តែឥឡូវយើងប្រើឧបករណ៍នេះបាទគឺងាយស្រួលមែនតើបាទហើយលឿនផងដែរបងប្អូនឃើញឥឡូវយើងចាប់ផ្ដើមវិចប់បាទឲ្យស្អាតគឺពណ៌ទឹកប្រាក់បងប្អូនបាទស្អាតបងប្អូនបាទគឺភ្លឺរលោងល្មមបាទគឺសាច់ឆ្នាំគឺក្រាស់ល្អបងប្អូនបាទឥឡូវ